គាត់ដែរគ្រាន់តែផឹកកាហ្វេនឹងមួយកញ្ចប់ហ្នឹងទទួលបានអារម្មណ៍ថាខ្លាំងខ្លាំងមែនទែននឹងមានអារម្មណ៍ថាដាស់អារម្មណ៍ដុតអារម្មណ៍មួយកញ្ចប់ដុតអារម្មណ៍នឹកឃើញដល់កាហ្វេមែនផៅវើនេះថាអូយល្អខ្លាំងដៃគូដែលគាត់នៅជាមួយហើយគឺគាត់ថាខ្លាំងមែនសំជាបុរសខ្លាំងពិតតែម្ដងអញ្ចឹងខ្ញុំចង់ប្រាប់ថានេះគឺជាកាហ្វេទៅតែចូលមកដល់ស្រុកខ្មែរយើងបងបងបុរសទាំងអស់គ្នាដែលត្រូវការប្រើដែលគាត់កំពុងតែខ្សោយអនុសមត្ថភាពនៅជាមួយដៃគូដែលអូនតូចក៏អត់សូវមានភាពរឹងមាំនេះកាហ្វេនេះពិសេសតែម្ដងក្ដៅក្ដៅហុយហុយទៅតែចូលមកញ៉ាំហើយ10នាទីក្រោយអារម្មណ៍យើងនឹងប្រែប្រួលពុះកញ្ជ្រោលធ្វើអារម្មណ៍យើងនឹងអាអូនបាញ់ទៅដល់ចំណុចអាអូនតូចរបស់យើងឲ្យមានភាពរស់រវើករឹងមាំអាចនៅជាមួយដៃគូបានយូរហើយពិសេសតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាពិតជាត្រូវការទាំងអស់គ្នាណាកុំភ្លេចកំងតែងទាំងអស់គ្នាជាមួយនឹងកាហ្វេ Man Power នេះខ្លាំងពិតតែម្ដងអាចនិយាយបានថាផលិតផលនេះប្រើបានទាំងស្ត្រីទាំងបុរសដែលចង់បំពេញនៅក្តីសុខដៃគូរៀងៗខ្លួនកុំភ្លេចជាមួយនឹងផលិតផល Man Power នេះគឺថាក្តីសុខពិតសុភមង្គលពិតតែម្ដងតោះកំងតែងទាំងអស់គ្នាអរគុណច្រើន